ទស្សនិកជនជាទីគោរពប្រធានសភាតៃវ៉ាន់បានសង្កត់ធ្ងន់លើសារៈសំខាន់នៃការការពារខ្លួនពីប្រទេសចិនក្នុងវេទិកាសម្រាប់សេរីភាពសាសនាអន្តរជាតិដែលរៀបចំធ្វើឡើងនៅសហរដ្ឋអាមេរិកនាថ្ងៃពុធសប្តាហ៍នេះនេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី2ខែកុម្ភៈឆ្នាំ2023ក្នុងវេទិកាសម្រាប់សេរីភាពសាសនាអន្តរជាតិដែលរៀបចំឡើងនៅក្នុងទីក្រុងវ៉ាស៊ីនតោននៅថ្ងៃពុធសប្តាហ៍នេះប្រធានសភាតៃវ៉ាន់លោកយូស៊ីគុនបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការការពារលទ្ធិប្រជាធិបតេយ្យរបស់កោះនេះប្រឈមមុខនឹងសម្ពាធពីសំណាក់ប្រទេសចិននេះបើតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី2ខែកុម្ភៈឆ្នាំ2023លោកយូបានគូបញ្ជាក់ថាវាពិតជាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការការពារតៃវ៉ាន់ជាពិសេសគឺលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនប្រសិនបើតៃវ៉ាន់ធ្លាក់ចូលទៅក្រោមការគ្រប់គ្រងរបស់ចិននោះសញ្ញានៃលទ្ធិប្រជាធិបតេយ្យនឹងត្រូវបំផ្លាញលោកយូបានបន្ថែមថា 50% នៃការដឹកជញ្ជូនទូទាំងពិភពលោកបានប្រើប្រាស់ច្រកសមុទ្រតៃវ៉ាន់ហើយតៃវ៉ាន់គឺជាអ្នកផលិតបន្ទះឈីបដ៏ល្អបំផុតដូច្នេះប្រសិនបើតៃវ៉ាន់មិនអាចការពារខ្លួនឯងបាននោះវានឹងមានគ្រោះថ្នាក់ខ្លាំងដល់ពាណិជ្ជកម្មសកលក៏ដូចជាសន្តិភាពពិភពលោកក៏បញ្ជាក់ផងដែរថាលោកយូដែលជាសមាជិកនៃគណៈបកវឌ្ឍនភាពប្រជាធិបតេយ្យកំពុងកាន់អំណាចរបស់តៃវ៉ាន់មិនបានថ្លែងសន្ទរកថាណាមួយតំណាងឲ្យលោកស្រីសៃអ៊ីវិននោះទេក្នុងពេលស្ថិតនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនចំពេលដែលមានការរំពឹងទុកថាប្រធានសភាតំណាងរាជអាមេរិកលោក Kevin McCarthy អាចនឹងទៅទស្សនាកោះតៃវ៉ាន់នៅក្នុងពេលឆាប់ៗនេះ